ជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានថ្នាំឱសថបុរាណមួយប្រភេទទៀតហើយដែលអាចយកមកព្យាបាលនឹងបញ្ហានោមញឹកបាទនោមញឹកឬក៏បាត់ជើងធំញឹកអីជាដើមហ្នឹងគឺត្រូវម៉ាច់តែម្ដងបាទហើយថ្នាំនេះផងដែរក៏ងាយស្រួលរកមែនទែនបាទសម្រាប់ពុកម៉ែបងប្អូនដែលនៅតាមស្រុកស្រែស្រុកចំការបាទថ្នាំនេះគេហៅថាដើមកញ្ឆែតគោកបាទកញ្ឆែតគោកបាទកញ្ឆែតគោកស្រដៀងនឹងកញ្ឆែតទឹកយើងអញ្ចឹងបាទគ្រាន់តែវាខុសប្លែកគ្នាត្រង់ថាកញ្ឆែតទឹកមានស្នោពណ៌សសជាប់នឹងដើមរបស់កញ្ឆែតហ្នឹងចំណែកកញ្ឆែតគោកនេះគឺมันមានស្នោទេបាទមានតែដើមបាទហើយរសជាតិរបស់វាវិញគឺកញ្ឆែតយើងកញ្ឆែតទឹកយើងហ្នឹងគឺស្រួយបាទផុយឆ្ងាញ់ហើយកញ្ឆែតគោកនេះបាទវាមានរសជាតិស្វិតបន្តិចបាទបាទស្វិតបន្តិចប៉ុន្តែញ៉ាំបានដូចគ្នាបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមលើកយកកញ្ឆែតគោកបាទដែលស្រដៀងនឹងកញ្ឆែតទឹកយើងហ្នឹងបាទបងប្អូនខ្លះអាចចំណាំត្រង់ផ្ការបស់វាក៏បានដែរបាទផ្ការបស់វាពណ៌លឿងកញ្ឆែតគោកមានផ្កាលឿងកញ្ឆែតទឹកមានផ្កាពណ៌សស្វាយបាទបាទស្រួលចំណាំទេបាទมันពិបាកទេបាទអញ្ចឹងអត្ថប្រយោជន៍របស់កញ្ឆែតគោកនេះបាទមិនថាបងប្អូនមានបញ្ហារលាកតម្រងនោមផ្លោកនោមនោមញឹកបាទឬក៏បាត់ជើងញឹកញាប់បាទបាត់ជើងធំណាហើយតកតងនឹងបញ្ហាក្រពេញប្រូស្តាតបាទក្រពេញប្រូស្តាតក្រពេញប្រូស្តាតភាគច្រើនកើតតែចំពោះបុរសទេបាទស្ត្រីមិនមានក្រពេញប្រូស្តាតដោយមនុស្សប្រុសទេបាទអញ្ចឹងមួយទៀតគឺតាក់ទងនឹងបញ្ហាផ្លូវភេទតែម្ដងបាទបើសិនជាបងប្អូនមិនថាបរោះមិនថាស្ត្រីដែលមិនសូវមានអារម្មណ៍ផ្លូវភេទបាទអាចញ៉ាំកញ្ឆែតគោកនេះជាប្រចាំទៅនឹងធ្វើឲ្យអូនតូចរបស់យើងនឹងស្ទុះស្ទាហើយក៏មានអារម្មណ៍បាទមានទឹកបាទអាចច្រើនជាងមុនផងដែរមិនរីងមិនស្ងួតមិនខាស់ដោយអាពីមុនទៀតទេបាទបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរសូមពុកម៉ែបងប្អូនទាំងអស់គ្នាចេញទៅទស្សនាដើមកញ្ឆែតគោកជាមួយនឹងខ្ញុំដូចតទៅបាទបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមណែនាំដើមកញ្ឆែតគោកបាទដែលមានអត្ថប្រយោជន៍ជាច្រើនសម្រាប់ជួយដល់ពុកម៉ែបងប្អូនណាដែលមានបញ្ហារលាកតម្រងនោមបាទផ្លោកនោមកលៀនហ្នឹងហើយបាទហើយម្យ៉ាងវិញទៀតបាទបងប្អូនបាទបរោះបរោះបាទដែលមានវ័យចំណាស់ចាប់ពីអាយុ45ឆ្នាំឡើងទៅគឺមានបញ្ហាក្រពេញប្រូស្តាតរីកធំធ្វើឲ្យយើងពិបាកបត់ជើងតូចជាដើមបាទបត់ជើងម្ដងម្ដងហ្នឹងដូចអ្នកកើតកើតស្វាយអញ្ចឹងបាទឬមួយក៏ដូចអ្នកកើតមានគ្រោះក្នុងតម្រងនោមក្នុងកលៀនអញ្ចឹងបាទនោមឈូអញ្ចឹងមកបាទមានអារម្មណ៍ថាអស់ហើយតាមពិតមិនទាន់អស់ទេនៅដកនៅថ្នាក់នៅហ្នឹងបាទត្រមមកសតុះទៀតហ្នឹងគឺរន់នោមឈឺនោមទៀតហើយបាទនេះហើយគេហៅថានោមញឹកញាប់ប៉ុន្តែនោមបានតិចតិចបាទបាទអញ្ចឹងដំបូងពុកម៉ែបងប្អូនគ្រាន់តែកាត់យកបាទកាត់យកកញ្ឆែតគោកនេះចំនួនបរិមាណឲ្យច្រើនបាទរោបានច្រើនកាន់តែល្អយើងយកទៅហាលថ្ងៃបាទយកទៅហាលថ្ងៃឲ្យស្ងួតជាមុនសិនបាទមុននឹងហាលហ្នឹងបងប្អូនកាប់ចិញ្ច្រាំវាកាលនៅស្រស់ស្រស់សិនបាទពេលដែលយើងហាលស្ងួតហើយបងប្អូនចង់កាប់ចង់ចិញ្ច្រាំហ្នឹងវារៀងស្វិតពិបាកនឹងហាន់បន្តិចបាទអញ្ចឹងយើងហាន់តាំងពីដើមទីឲ្យហើយតែសូមបញ្ជាក់ផងណា
មុននឹងហាន់នឹងលាងទឹកសម្អាតឲ្យបានស្អាតជាមុនសិនបាទហើយចាំយកទៅហាន់ហើយយើងយកទៅហាលបាទបើថ្ងៃក្តៅតែ3ថ្ងៃ4ថ្ងៃហ្នឹងគឺអាចយកមកប្រើការបានហើយបាទវិធីប្រើងាយទេបងប្អូនពុកម៉ែគ្រាន់តែយកមួយចាប់ដៃបាទមួយក្តាប់ឬក៏មួយចាប់ក៏បានដែរយកមកដាំទឹកបាទចំនួន2លីត្របាទរងាស់4 5នាទីទៅ8នាទីទៅហើយចាំយកមកទទួលទានការទទួលទានមិនកំណត់ទេបងប្អូនញ៉ាំពេលណាក៏ញ៉ាំចាស់បាទមិនថាមុនបាយក្រោយបាយញ៉ាំបានគ្រប់ពេលវេលាបាទឬមួយបងប្អូនខ្លះគាត់ខ្ជិលដាំបាទខ្ជិលដាំច្រើនគាត់អាចយកមកឆុងក៏បានឆុងដូចតែចឹងបាទវិធីឆុងគឺយើងចាប់ទៅមួយចាប់ដៃទេបាទហើយយើងឆុងទៅបាទឆុងមួយចាប់ចឹងទៅហើយបងប្អូនដាក់ទឹកមួយកែវរងចាំ 4-5 នាទីឲ្យវាចេញជាតិមកចាំទទួលទានបាទចឹងការទទួលទានងាយទេมันពិបាកហូបទេបាទឆ្ងាញ់ដូចតែតែម្ដងបាទបាទចឹងឃើញថាដើមកញ្ឆែតគោកនេះមានអត្ថប្រយោជន៍ជួយឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាត់នោមញឹកនោមទាស់ជាដើមបាទហើយតកតូននឹងក៏ពេញប្រូស្តាតក៏បាត់ផងដែរហើយសំខាន់ទៅទៀតហ្នឹងគឺជំនួយអារម្មណ៍ផ្លូវភេទបាទធ្វើឲ្យបងប្អូនបាទមិនថាបុរសមិនថាស្ត្រីមានអារម្មណ៍ជាងមុនបាទមានជាងមុនបាទគឺហូបហើយហ្នឹងគឺឲ្យតប៉ះគឺសម្លឹងមុខគ្នាហើយបាទបាទអញ្ចឹងអរគុណច្រើនមែនទែនសម្រាប់បងប្អូនពុកម៉ែទាំងអស់គ្នាដែលបានចូលទស្សនាវីដេអូរបស់ខ្ញុំតាក់ទងនឹងថ្នាំឱសថបុរាណបាទគ្រប់ប្រភេទទាំងអស់បាទមិនថាថ្នាំអីជំងឺអីនោះទេបាទមានទាំងអស់បាទហើយអញ្ចឹងខ្ញុំសូមជូនពរពុកម៉ែទាំងអស់គ្នាឲ្យមានសុខភាពល្អកុំឲ្យមានជំងឺអ្វីៗមកបៀតបៀនឲ្យសោះហើយសូមកុំភ្លេចជួយចុច Like ចុច Share ចុច Subscribe ដល់វីដេអូរបស់ខ្ញុំផងដើម្បីជាកម្លាំងចិត្តធ្វើវីដេអូថ្មីចែកជូនពុកម៉ែបងប្អូនទស្សនានៅថ្ងៃក្រោយទៀតនៅពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា ជំរាបសួរពុកម៉ែបងប្អូនជាទីគោរពទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានថ្នាំឱសថបុរាណមួយប្រភេទទៀតហើយដែលអាចយកមកព្យាបាលនឹងបញ្ហានោមញឹកបាទនោមញឹកឬក៏បាត់ជើងធំញឹកអីជាដើមហ្នឹងគឺត្រូវម៉ាច់តែម្ដងបាទហើយថ្នាំនេះផងដែរក៏ងាយស្រួលរកមែនទែនបាទសម្រាប់ពុកម៉ែបងប្អូនដែលនៅតាមស្រុកស្រែស្រុកចំការបាទថ្នាំនេះគេហៅថាដើមកញ្ឆែតគោកបាទកញ្ឆែតគោកបាទកញ្ឆែតគោកស្រដៀងនឹងកញ្ឆែតទឹកយើងអញ្ចឹងបាទគ្រាន់តែវាខុសប្លែកគ្នាត្រង់ថាកញ្ឆែតទឹកមានស្នោពណ៌សសជាប់នឹងដើមរបស់កញ្ឆែតហ្នឹងចំណែកកញ្ឆែតគោកនេះគឺมันមានស្នោទេបាទមានតែដើមបាទហើយរសជាតិរបស់វាវិញគឺកញ្ឆែតយើងកញ្ឆែតទឹកយើងហ្នឹងគឺស្រួយបាទផុយឆ្ងាញ់ហើយកញ្ឆែតគោកនេះបាទវាមានរសជាតិស្វិតបន្តិចបាទបាទស្វិតបន្តិចប៉ុន្តែញ៉ាំបានដូចគ្នាបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមលើកយកកញ្ឆែតគោកបាទដែលស្រដៀងនឹងកញ្ឆែតទឹកយើងនឹងបាទបងប្អូនខ្លះអាចចំណាំត្រង់ផ្ការបស់វាក៏បានដែរបាទផ្ការបស់វាពណ៌លឿងកញ្ឆែតគោកមានផ្ការលឿងកញ្ឆែតទឹកមានផ្ការពណ៌សស្វាយបាទបាទស្រួលចំណាំទេបាទมันពិបាកទេបាទអញ្ចឹងអត្ថប្រយោជន៍របស់កញ្ឆែតគោកនេះបាទ
មិនថាបងប្អូនមានបញ្ហារលាកតម្រងនោមផ្លោកនោមនោមញឹកបាទឬក៏បាត់ជើងញឹកញាប់បាទបាត់ជើងធំណាហើយតកតោនឹងបញ្ហាក្រពេញប្រូស្តាតបាទក្រពេញប្រូស្តាតអឺក្រពេញប្រូស្តាតភាគច្រើនកើតតែចំពោះបុរសទេបាទស្ត្រីមិនមានក្រពេញប្រូស្តាតដូចមនុស្សប្រុសទេបាទអញ្ចឹងអឺមួយទៀតគឺតកតោនឹងបញ្ហាផ្លូវភេទតែម្ដងបាទបើសិនជាបងប្អូនមិនថាបុរសមិនថាស្ត្រីដែលមិនសូវមានអារម្មណ៍ផ្លូវភេទបាទអាចញ៉ាំកញ្ឆែតគោកនេះជាប្រចាំទៅនឹងធ្វើឲ្យអូនតូចរបស់យើងនឹងសុខស្ទាហើយក៏មានអារម្មណ៍បាទមានទឹកបាទអាចច្រើនជាងមុនផងដែរមិនរីងមិនស្ងួតមិនខាស់ដូចពីមុនទៀតទេបាទបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរសូមពុកម៉ែបងប្អូនទាំងអស់គ្នាចេញទៅទស្សនាដើមកញ្ឆែតគោកជាមួយនឹងខ្ញុំដូចតទៅបាទបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមណែនាំដើមកញ្ឆែតគោកបាទដែលមានអត្ថប្រយោជន៍ជាច្រើនសម្រាប់ជួយដល់ពុកម៉ែបងប្អូនណាដែលមានបញ្ហារលាកតម្រងនោមបាទផ្លោកនោមកលៀនហ្នឹងហើយបាទហើយម្យ៉ាងវិញទៀតបាទបងប្អូនបាទបុរសបាទដែលមានវ័យចំណាស់ចាប់ពីអាយុ45ឆ្នាំឡើងទៅគឺមានបញ្ហាក្រពេញប្រូស្តាតរីកធំធ្វើឲ្យយើងពិបាកបត់ជើងតូចជាដើមបាទអឺបត់ជើងម្ដងហ្នឹងដូចអ្នកកើតស្វាយអញ្ចឹងបាទឬមួយក៏ដូចអ្នកកើតមានគ្រោះក្នុងតម្រងនោមក្នុងកលៀនអញ្ចឹងបាទនោមឈូអញ្ចឹងមកបាទមានអារម្មណ៍ថាអស់ហើយតាមពិតមិនទាន់អស់ទេនៅដក់នៅថ្នាក់នៅនឹងបាទត្រមមកសតុះទៀតហ្នឹងគឺរន់នោមឈឺនោមទៀតហើយបាទនេះហើយគេហៅថានោមញឹកញាប់ប៉ុន្តែនោមបានតិចបាទបាទអញ្ចឹងដំបូងពុកម៉ែបងប្អូនគ្រាន់តែកាត់យកបាទកាត់យកកញ្ឆែតគោកនេះចំនួនបរិមាណឲ្យច្រើនបាទរោបានច្រើនកាន់តែល្អយើងយកទៅហាលថ្ងៃបាទយកទៅហាលថ្ងៃឲ្យស្ងួតជាមុនសិនបាទមុននឹងហាលហ្នឹងបងប្អូនកាប់ចិញ្ច្រាំវាកាលនៅស្រស់សិនបាទពេលដែលយើងហាលស្ងួតហើយបងប្អូនចង់កាប់ចង់ចិញ្ច្រាំហ្នឹងវារៀងស្វិតពិបាកនឹងហាន់បន្តិចបាទអញ្ចឹងយើងហាន់តាំងពីដើមទីហើយតែសូមបញ្ជាក់ផងណាមុននឹងហាន់ហ្នឹងលាងទឹកសម្អាតឲ្យបានស្អាតជាមុនសិនបាទហើយចាំយកទៅហាន់ហើយយើងយកទៅហាលបាទបើថ្ងៃក្តៅតែ3ថ្ងៃ4ថ្ងៃហ្នឹងគឺអាចយកមកប្រើការបានហើយបាទវិធីប្រើងាយទេបងប្អូនពុកម៉ែគ្រាន់តែយកមួយចាប់ដៃបាទមួយក្តាប់ឬក៏មួយចាប់ក៏បានដែរយកមកដាំទឹកបាទចំនួន2លីត្របាទរងាស់4 5នាទីទៅ8នាទីទៅហើយចាំយកមកទទួលទានការទទួលទានមិនកំណត់ទេបងប្អូនញ៉ាំពេលណាក៏ញ៉ាំចាស់បាទមិនថាមុនបាយក្រោយបាយញ៉ាំបានគ្រប់ពេលវេលាបាទឬមួយបងប្អូនខ្លះគាត់ខ្ជិលដាំបាទខ្ជិលដាំច្រើនគាត់អាចយកមកឆុងក៏បានឆុងដូចតែអញ្ចឹងបាទវិធីឆុងគឺយើងចាប់តែមួយចាប់ដៃទេបាទហើយយើងឆុងទៅបាទឆុងមួយចាប់អញ្ចឹងទៅហើយបងប្អូនដាក់ទឹកមួយកែវរងចាំ 4-5 នាទីឲ្យវាចេញជាតិមកចាំទទួលទានបាទអញ្ចឹងការទទួលទានអឺងាយទេมันពិបាកហូបទេបាទឆ្ងាញ់ដូចតែតែម្ដងបាទបាទអញ្ចឹងឃើញថាអឺដើមកញ្ឆែតគោកនេះមានអត្ថប្រយោជន៍ជួយឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាត់នោមញឹកនោមទាស់ជាដើមបាទហើយតកតូននឹងក៏ពេញប្រូស្តាតក៏បាត់ផងដែរហើយសំខាន់ទៅទៀតហ្នឹងគឺអឺជំនួយអារម្មណ៍ផ្លូវភេទបាទធ្វើឲ្យបងប្អូនបាទមិនថាបុរសមិនថាស្ត្រីមានអារម្មណ៍ជាងមុនបាទមានជាងមុនបាទគឺហូបហើយហ្នឹងគឺអឺ
ឲ្យតប៉ះគឺសម្លឹងមុខគ្នាហើយបាទបាទអញ្ចឹងអរគុណច្រើនមែនទែនសម្រាប់បងប្អូនពុកម៉ែទាំងអស់គ្នាដែលបានចូលទស្សនាវីដេអូរបស់ខ្ញុំតាក់ទងនឹងថ្នាំឱសថបុរាណបាទគ្រប់ប្រភេទទាំងអស់បាទមិនថាថ្នាំអីជំងឺអីនោះទេបាទមានទាំងអស់បាទហើយអញ្ចឹងខ្ញុំសូមជូនពរពុកម៉ែទាំងអស់គ្នាឲ្យមានសុខភាពល្អកុំឲ្យមានជំងឺអ្វីៗមកបៀតបៀនឲ្យសោះហើយសូមកុំភ្លេចជួយចុច like ចុច share ចុច subscribe ដល់វីដេអូរបស់ខ្ញុំផងដើម្បីជាកម្លាំងចិត្តធ្វើវីដេអូថ្មីថ្មីចែកជូនពុកម៉ែបងប្អូនទស្សនានៅថ្ងៃក្រោយទៀតនៅពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា។